ចាពុកម៉ែបងប្អូនបានដំឡើងរួចរាល់មួយគ្រឿងទៀតហើយចានេះគឺជាប្រភេទម៉ាស៊ីនច្រកទឹក auto 2 in 1គឺក្រុមហ៊ុនយើងខ្ញុំបានធ្វើការដំឡើងឲ្យរួចរាល់ជូនអតិថិជនដែលមានទីតាំងនៅក្នុងខេត្តបន្ទាយមានជ័យគឺស្រុកមង្គលបុរីចំពោះម៉ាស៊ីនច្រកទឹក auto 2 in 1គឺធ្វើការពីរមុខក្នុងពេលតែមួយដោយមុខងារទី1ម៉ាស៊ីនគឺធ្វើការច្រកទឹកដោយ auto ដោយក្បាលច្រកទឹកគឺមាន12ហើយមុខងារទី2ម៉ាស៊ីនគឺធ្វើការមូលគម្របដប auto ដែលក្បាលមុខគម្របដបគឺមានចំនួន1ចាហើយបន្ថែមបន្នោះទៀតអតិថិជនចាក៏បានកំងចាបំពាក់ជាមួយនឹងប្រភេទម៉ាស៊ីនអ៊ុតតាម auto ស្វ័យប្រវត្តិពុកម៉ែបងប្អូនចំពោះការប្រើប្រាស់ចាមួយឈុត auto បែបនេះគឺចំណេញមែនតើពុកម៉ែបងប្អូនចំណេញកម្លាំងពលកម្មចាការច្រកប្រកបទៅដោយស្តង់ដារអនាម័យខ្ពស់ខ្លាំងមែនតើក្រុមហ៊ុនយើងខ្ញុំសូមគោរពអរគុណអតិថិជនយ៉ាងជ្រាលជ្រៅដែលលោកបានជ្រើសរើសដំឡើងម៉ាស៊ីននេះពីខាងក្រុមហ៊ុនយើងខ្ញុំសូមគោរពជូនពរអតិថិជនចានៅក្នុងអាជីវកម្មថ្មីជូនពរជោគជ័យហែងហែងមានម៉ូយច្រើនចាហើយបើសិនជាពុកម៉ែបងប្អូនដែលកំពុងតែមានចំណាប់អារម្មណ៍ចង់ដំឡើងជាប្រភេទម៉ាស៊ីនច្រកទឹក auto ស្វ័យប្រវត្តិចាប្រភេទ2 in 1 3 in 1ហើយចង់បានប្រភេទម៉ាស៊ីនថ្មីកោះកែពីខាងរោងចក្រនោះពុកម៉ែបងប្អូនអាចចេញសាកសួរព័ត៌មានបន្ថែមជាមួយខាងក្រុមហ៊ុនយើងខ្ញុំបានចាសូមអរគុណ។